ពងតាំងពីលោកของបុណ្យមេឃុំឈ្មោះមិនជ័យបានមានប្រសាសន៍យ៉ាងក្បោះក្បាយសំណេះសំណាលជាមួយបងប្អូនភាសាយើងទៅជាកិច្ចបន្តខ្ញុំកណ្ណាអាត្មាភាពសូមសើស្ដីគ្រប់រាប់អានចំពោះឯកឧត្តមងិនឆាយអនុរដ្ឋលេខាធិការរុក្ខាប្រមាញ់និងនេសាទហើយសូមចម្រើនពរដល់លោកហ៊ុនវិរៈអភិបាលនៃគណៈអភិបាលស្រុកភ្នែកព្រះបងសុវិចិត្រក្រុមការងារចុះជួយនៅក្នុងស្រុកភ្នែកព្រះយើងក្រាបថ្វាយបង្គំព្រះគ្រូចាតកាព្រះធេរាធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពឯកឧត្តមលិនឆាយរដ្ឋភូរិរដ្ឋាភិបាលទូមតុបអគ្គនាយកឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទស្រុកភ្នែកព្រះយើងមានប្រជាពលរដ្ឋភាគសិទ្ធមកស្នាក់នៅហើយជា78,000គ្រួសារហើយមនុស្សក្បែរនឹង30,000នាក់បាទ30,000នាក់ហើយនៅក្នុងវត្តឈ្នួលមានជ័យនេះនឹងព្រះសង្ឃដែលគង់នៅចាំវត្តឈ្នួលនៅទីតាំងមណ្ឌលនឹងជាក់ស្ដែងគ្រប់បងអេដាមលោកអភិបាលស្រុកបងវិចិត្រនិងលោកមេឃុំខ្ញុំជាមួយនឹងក្រុមការងារមកពីខាងក្រុមហ៊ុនភ្នំពេញ City Center ដែលមានទីតាំងនៅរាជធានីភ្នំពេញដោយឡែកតកតងជាមួយនឹងស្បៀងអំណោយដែលខាងក្រុមហ៊ុនយកមកចែកក្នុងថ្ងៃនេះខាងក្រុមហ៊ុនមានគំនិតផ្ដួចផ្ដើមនៅឯរាជធានីភ្នំពេញក្នុងការប្រមូលគៀងគរពីបងប្អូនប្រជាពលរដ្ឋនិងការចូលរួមរបស់ក្រុមហ៊ុនមួយចំនួនដើម្បីប្រមូលអីវ៉ាន់អំណោយទាំងអស់ហ្នឹងសូមក្រាបថ្វាយបង្គំប្រជាអធិការប្រធេរាធេរៈគ្រប់ព្រះអង្គសូមគោរពលោកអភិបាលស្រុកនិងសហការីទាំងអស់ទាំងឃុំផងដែរហើយក៏សូមគោរពទៅដល់ក្រុមការងារអូនមកពីភ្នំពេញ City Center បាទដែលបានយកអំណោយយកមកចែកជូនដល់បងប្អូនយើងទាំងអស់នៅទីនេះហើយឆ្លៀតក្នុងឱកាសនេះខ្ញុំសូមថ្លែងអំណរគុណទៅដល់សប្បុរសជនទាំងអស់បាទថ្ងៃនេះតំណាងមួយគឺខាងមកពីភ្នំពេញបាទ City Center នេះតែមួយទេក៏ប៉ុន្តែយើងមានសប្បុរសជនយ៉ាងច្រើនដែលបានផ្គត់ផ្គង់មិនតែនៅវត្តឈ្នួលយើងនេះទេគឺនៅទូទាំងតំបន់ភាសាទាំងឡាយបាទដែលទាំងអស់យើងគិតទៅថាមានចំនួនប្រហែលជាជាងកន្លះលានអ្នកហើយនៅក្នុងទូទាំងប្រទេសកម្ពុជាបាទអញ្ចឹងក៏សូមថ្លែងអំណរគុណមែនទែនទៅដល់សប្បុរសធម៌ទាំងអស់បាទហើយនេះគឺជាការបង្ហាញនៅទឹកចិត្តជួយគ្នាក្នុងគ្រាក្ររបស់ប្រជាជនកម្ពុជាយើង